ដីឧទ្យានជាតិគិរីរម្យទំហំជាង200ហិកតាត្រូវបានរដ្ឋាភិបាលក្រោមការដឹកនាំរបស់អតីតនាយករដ្ឋមន្ត្រីកម្ពុជាគឺលោកហ៊ុនសែនបានកាត់ឲ្យក្រុមហ៊ុនវ៉ាន់ម័ររបស់អ្នកឧកញ៉ាជឹងសុគន្ធាវីបច្ចុប្បន្នជាអគ្គនាយិកាគ្រប់គ្រងក្រុមហ៊ុនផលិតទឹកសុទ្ធ Vital និងមីជាតិនេះបើយោងតាមអនុក្រឹត្យចុះថ្ងៃទី2សីហាក្រោមហត្ថលេខារបស់លោកនាយករដ្ឋមន្ត្រីក្នុងគ្រាដែលលោកកាន់តំណែងក្រោមការធ្វើអនុប្រយោគពីទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមកជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋលើផ្ទៃដីទំហំ 221.94 ហិកតានៃភ្នំគិរីរម្យដែលស្ថិតនៅក្នុងឃុំត្រែងត្រយឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺក្រុមហ៊ុនវ៉ាន់ម័រនឹងមានរយៈពេលជួល50ឆ្នាំសម្រាប់វិនិយោគជាតំបន់ទេសចរធម្មជាតិខណៈក្រុមហ៊ុនដដែលនេះក៏ធ្លាប់ទទួលបានដីចំនួន200ហិកតាដូចគ្នានៅតំបន់គិរីរម្យនេះបើតាមអនុក្រឹត្យចុះថ្ងៃទី15ខែកក្កដាឆ្នាំ2022ក្រៅពីដីជាង200ហិកតាដែលទទួលបាននាពេលថ្មីៗនេះក្រុមហ៊ុនវ៉ាន់ម័រដែលគ្រប់គ្រងដោយអ្នកញាជឹងសកុនធាវីក៏ទៅទទួលបានដីទំហំជាង30ហិកតានៅទីតាំងអូសៀនជាតិកែបក្រោមការធ្វើអនុប្រយោគដីពីសាធារណៈរបស់រដ្ឋទៅជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋនេះបើយោងតាមអនុក្រឹត្យមួយដាច់ដោយឡែកផ្សេងទៀតកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022ចំណែកអនុក្រឹត្យចុះថ្ងៃទី19ខែកក្កដារដ្ឋបានសម្រេចកាត់ផ្ទៃដីទំហំចំនួន70ហិកតាស្ថិតនៅក្នុងដែនជម្រកសត្វព្រៃកែវសីមាសង្កាត់រមណីយ៍ក្រុងសែនមនោរមខេត្តមណ្ឌលគិរីតឲ្យក្រុមហ៊ុន One Prosperity ដែលជាក្រុមហ៊ុនជាប់ខ្សែស្រឡាយនិងអ្នកស្រីជឹងសុភីម្ដាយរបស់អ្នកញាជឹងសុគន្ធាវីលើពីនេះអ្នកញារូបនេះក៏ទទួលបានដីទំហំ649ហិកតាស្ថិតក្នុងដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ដើម្បីយកទៅអភិវឌ្ឍជាតំបន់ទេសចរផ្សារភ្ជាប់នឹងធម្មជាតិផងដែរលោកហេងកំហុងប្រធានគណៈកម្មាធិការស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាធ្លាប់ប្រាប់វិទ្យុបរិញ្ញអន្តរជាតិ AFE ថាលោកមានការព្រួយបារម្ភប្រសិនបើករណីអភិវឌ្ឍផ្ទុយពីអ្វីដែលក្រុមហ៊ុនបានបញ្ជាក់ហើយបែរជាមានការកាប់បំផ្លាញព្រៃឈើនិងធ្វើឲ្យប៉ះពាល់ដល់ធនធានធម្មជាតិគណៈលោកចាត់ទុកថាវាមិនមែនជារឿងដែលផ្ដល់ប្រយោជន៍ដល់សង្គមជាតិឡើយសូមជម្រាបថាអ្នកអង្គការជឹងសកុនធាវីបច្ចុប្បន្នមានទូនាទីជាអគ្គនាយិកាក្រុមហ៊ុនផលិតទឹកសុទ្ធ Vital និងក្រុមហ៊ុនផលិតមីជាតិហើយមុខជំនួញដែលអ្នកអង្គការរូបនេះកាន់កាប់ក៏មានក្រុមហ៊ុនខ្សែស្រឡាយផ្សេងទៀតផងដែរដូចជាក្រុមហ៊ុន One Prosperity និងក្រុមហ៊ុន One Fraternity អ្នកអង្គការជឹងសកុនធាវីគឺជាកូនស្រីរបស់អ្នកស្រីជឹងសុភីបមានងារជាអង្គការនិងជាអនុប្រធានកាកបាទក្រហមកម្ពុជាហើយក៏ត្រូវជាកូនស្រីរបស់លោកឡាវមេងខិនសមាជិកប្រសិទ្ធិមកពីគណៈបកប្រជាជនកម្ពុជា